بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يوم جو دال حديث دي مروي حق سبرام تاتتير نكنا نجبوك بمون عن حديث ابن عباس رضي الله عنهما قال: قام فينا رسول الله صلى الله عليه وسلم بموعظة فقال: يا أيها الناس، إنكم محشورون إلى الله تعالى حفاة عراة غرلا، كما بدأنا أول خلق نعيده، وعدا علينا إنا كنا فاعلين. ألا وإن أول الخلائق يكسى يوم القيامة إبراهيم. ألا وإنه سيجاء برجال من أمتي فيؤخذ بهم ذات الشمال. الحديث رواه البخاري ومسلم. نقرأ حديث نيه بانحان يمبي صحبات مجمنون دائل بوقات تلع مرتب جن كراو إسلام دائسا تنور بوه بوقات مجمنون إن شاء الله لن بوا سرائي بيقوان تنان حديث نيه سوى تاو مول حدوي بانجي بوقات جي صحبات نبي تلع مرتب توين ហើយ ដល់ ថ្ងៃ កិយាមាត់ ទៅ នប៊ី ចង់ ជួយ ក៏ ជួយ អត់ បាន ដែរ ណា បើ ទោះ បី ជា សហបត របស់ គាត់ ក៏ ដោយ អំពី ឥប្ន អាប់បាស រ៉ាឌីយ៉ាឡោហ៊ូ អាន់ហ៊ូមា កល បាន និយាយ ថា កមា ហ្វីណា រ៉ាស៊ូលុល្លោះ សល្លាឡោហ៊ូ អាឡៃហ៊ី វ៉ សាឡាំ ប៊ី មូវ'ឌា រ៉ាស៊ូលុល្លោះ គាត់ បាន ក្រោក ឈរ ថ្លែង សន្ទរៈ កថា ដោយ ផ្ដល់ ដំបូន មាន ដល់ ពួក យើង មាន ថា នប៊ី សល្លាឡោះ អាឡៃហ៊ី វ៉ សាឡាំ ថ្លែង សន្ទរៈ កថា ប្រាប់ សហបត រីឌីវ៉ានុល្លោះ អាឡៃហ៊ីម នៅ ថ្ងៃ មួយ ហ្វកល លោក មាន ប្រសាសន៍ ថា យ៉ា អៃយូហា នាស អោ មនុស្ស លោក ទាំង ឡាយ អិននគុម មហ្ស៊ូរូណា អ៊ីឡាឡោះ តាឡា ប៉ុន្តែ ពួក អ្នក នឹង ត្រូវ គេ ប្រមូល ផ្ដុំ ទាំង អស់ ទៅ ថ្ងៃ កិយាមាត នេះ នប៊ី សល្លាឡោះ បាន ប្រាប់ ថា មនុស្ស លោក ទាំង អស់ នឹង ត្រូវ ប្រមូល ផ្ដុំ ឲ្យ ទៅ ជួប អល់ឡោះ សុបហានាហូ វ៉តាឡា ទាំង អស់ នៅ ថ្ងៃ កិយាមាត គ្មាន នរណា ម្នាក់ អវត្តមាន ទេ គ្មាន នរណា ម្នាក់ គេច ពី ថ្ងៃ កិយាមាត បាន នោះ ទេ អត់ មាន ទេ ទោះ បី ជា មឡាយកា ទោះ បី ជា បណ្ដា នប៊ី បណ្ដា រ៉ាស៊ូល មនុស្ស ធម្មតា រះ សាមញ្ញ ទាំង អស់ គឺ នឹង ទៅ ជួប អល់ឡោះ សុបហានាហូ វ៉តាឡា នៅ ថ្ងៃ កិយាមាត ទាំង អស់ ត្រង់ នឹង ប្រមូល ផ្ដុំ ពួក គេ នៅ កន្លែង តែ មួយ នៅ វាល បដង ម៉ាស្យ៉ាល នេះ ហូវ្វាតាន ហូវ្វាតាន ដោយ មិន មាន ស្បែក ជើង ពាក់ រ៉ូរ៉ាតាន ដោយ មិន មាន សម្លៀក បំពាក់ ហ្គូរឡាន នឹង មិន កាត់ ស្បែក ចុង លឹង មាន ថា មិន ខតាន ទេ ចាំ ពេល ណា ដែល ពួក គាត់ ងើ ពី កុវូត គឺ ក្នុង ស្ថានភាព បែប នេះ ក្នុង ស្ថានភាព ដូច ជា គាត់ ចេញ ពី ផ្ទៃ ពោះ ម្ដាយ របស់ គាត់ អញ្ចឹង គាត់ ចេញ ពី ផ្ទៃ ពោះ ម្ដាយ របស់ គាត់ មិន នៅ ពេល ដែល អល់ឡោះ តាឡា ប្រមូល ផ្ដុំ ពួក គាត់ ទាំង អស់ គ្នា មនុស្ស លោក ទាំង អស់ គ្នា ទៅ វាល បដង ម៉ាស្យ៉ាល ក្នុង សភាព បែប ហ្នឹង រចង នប៊ី មាន ប្រសាសន៍ នប៊ី សូរ្យា កូរ៉ាន ណា កម៉ា បដអ្នា អវ៉ល ខលកិន វ៉ៃឌូ វ៉ាដាន អាឡៃណា អិន្ន គុន្ន ហ្វាអ៊ីលីន មាន ថា កម៉ា បដអ្នា អវ៉ល ខលកិន វ៉ៃឌូ យើង នឹង បង្កើត មនុស្ស លោក ជា ថ្មី ម្ដង ទៀត នៅ ថ្ងៃ បរលោក ដោយ ដែល យើង បាន ចាប់ ដើម បង្កើត មុន ដំបូង ដូច នោះ ដែរ មាន ន័យ ថា អល់ឡោះ តាឡា បង្កើត យើង ពី ដំបូង ហើយ ក៏ ត្រង់ នឹង បង្កើត យើង នឹង ឲ្យ យើង ចេញ ពី កុវូត ទៅ វាល បដាស ម៉ាស្យ៉ាល ដោយ ស្ថានភាព ដែល យើង កើត ចេញ ពី ផ្ទៃ ពោះ ម្ដាយ អញ្ចឹង នេះ អល់ឡោះ តាឡា ប្រាប់ ណា កម៉ា បដអ្នា អវ៉ល ខលកិន នុអ៊ីឌូ វ៉ាដាន អាឡៃណា នេះ ជា កិច្ច សន្យា របស់ យើង ពួក អល់ឡោះ តាឡា សន្យា អញ្ចឹង ហើយ ជា ការ កំណត់ របស់ អល់ឡោះ អល់ឡោះ កំណត់ ឲ្យ មនុស្ស លោក ទាំង អស់ នឹង ទៅ កាន់ ថ្ងៃ កិយាមាត ទាំង អស់ នឹង ទៅ វាល បដង ម៉ាស្យ៉ាល ទាំង អស់ នេះ ជា ការ កំណត់ របស់ អល់ឡោះ សុបហានាហ៊ូ វ៉តាឡា អិន្ន គុន្ន ហ្វាអ៊ីលីន ប៉ុន្តែ យើង នឹង ធ្វើ ដូច នោះ នេះ អល់ឡោះ តាឡា ប្រាប់ ហើយ នប៊ី បន្ត ប្រាប់ ទៅ ទៀត នៅ ក្នុង ហាឌីស នេះ អាឡា វ៉អិន្ន អវ៉ល ខលាអ៊ីក យុគ្សា យូម៍ កិយាមា អ៊ីប្រាហ៊ីម ចូល ចាំ ចុះ ជា ការ ប៉ុត ណា មនុស្ស ឬ ក៏ មខ្លូក ដំបូង គេ បង្អស់ ដែល បាន សម្លៀក បំពាក់ ពាក់ មុន គេ បំផុត នោះ គឺ នប៊ី អ៊ីប្រាហ៊ីម អាឡៃហ៊ី សាឡាម មាន ន័យ ថា ពេល ណា ដែល ចេញ ពី កុវូត មក ទាំង អស់ គឺ មិន មាន សម្លៀក បំពាក់ ទាំង អស់ គ្នា មិន មាន សម្លៀក បំពាក់ ទាំង អស់ គ្នា ណា អញ្ចឹង ដល់ ពេល ក្រោយ មក អល់ឡោះ សុបហានាហ៊ូ តាឡា ឲ្យ នប៊ី អ៊ីប្រាហ៊ីម អាឡៃហ៊ី សាឡាម បាន ទទួល សម្លៀក បំពាក់ មុន គេ បំផុត
ហើយស្លៀកពាក់យ៉ាងម៉េចវ៉ល់ឡោះអាឡាំយើងអត់ដឹងទេព្រោះពេលហ្នឹងមិនមានកណាត់មិនមានអ្នកកាត់ដេរមិនមានអ្វីផ្សេងផ្សេងទាំងអស់សួរថាគាត់ស្លៀកពាក់យ៉ាងម៉េចវ៉ល់ឡោះហ៊ូតាឡាអាឡាំព្រោះអល់ឡោះតាឡាជាអ្នកបង្កើតអល់ឡោះតាឡាធ្វើអ្វីបានទាំងអស់តទៅទៀតអឡាវ៉ៃណហ៊ូសៃយូជាអ៊ូប៊ីរីជាលមិនអ៊ុមមាទីហ្វយូអខាឌូប៊ីហ៊ីមហ្សាតាឈីម៉ានណាប៊ីប្រាប់ថាប៉ិតណាស់គេនឹងនាំមនុស្សមួយចំនួនពីអ៊ុម្មាត់របស់ខ្ញុំនេះដោយឲ្យពួកគេតម្រង់ទៅទិសខាងឆ្វេងមានន័យថាឲ្យទៅចូលនរកបណ្ដោយអានឹងជាសាហាបត្តិរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានន័យថាយកសាហាបត្តិរបស់នប៊ីឲ្យពួកគេទាំងអស់គ្នាទៅចូលនរកបណ្ដោយពួកសាហាបត្តិនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំកាលដែលនៅរស់ស្គាល់នប៊ីជឿតាមនប៊ីប៉ុន្តែនៅពេលដែលនប៊ីវ៉ាហ្វាត់ទៅពួកគេមួយចំនួនធ្វើប្រកាសដំណាំឲ្យមរតកចេញក្រៅអ៊ីស្លាមហើយពួកគេស្លាប់នៅក្នុងមរតកនឹងដល់ថ្ងៃក្រោយទៅគេនឹងនាំមនុស្សទាំងអស់គ្នានឹងដែលជាអតីតសាហាបត្តិនប៊ីនាំទៅចូលនរកហ្វាកូលនប៊ីឃើញអញ្ចឹងនេះនប៊ីប្រាប់ពីស្ថានភាពដែលនឹងកើតឡើងនៅថ្ងៃគីយ៉ាម៉ាត់នោះនប៊ីឃើញអញ្ចឹងនប៊ីថាហ្វាកូលខ្ញុំនិយាយថាយ៉ារ៉បអូសហាប៊ីយ៉ាអល់ឡោះជាម្ចាស់នោះជាមនុស្សទាំងអស់គ្នានោះជាសាហាបត្តិរបស់ខ្ញុំមានន័យថានប៊ីក៏ចង់ជួយសាហាបត្តិរបស់គាត់គាត់ចង់ជួយអ្នកដែលមានជំនឿតាមគាត់ប៉ុន្តែនប៊ីអត់បានដឹងថាពួកគេធ្វើអ្វីខ្លះបន្ទាប់ពីនប៊ីវ៉ាហ្វាត់ទៅគឺនប៊ីអត់បានដឹងទេ فيقال គេបានប្រាប់នប៊ីថាអញ្ចេះ innaka la tadri ma ahdathu ba'dak ប៉ុន្តែឯងមិនដឹងពីអ្វីដែលពួកគេបានធ្វើបន្ទាប់ពីឯងទទួលមរណភាពទៅនោះទេបន្ទាប់ពីឯងស្លាប់ទៅគឺពួកគេធ្វើប្រការមកម្យ៉ាងដែលឯងមិនបានដឹងតតសោះហើយប្រការហ្នឹងធ្លាក់មរតកចេញក្រៅអ៊ីស្លាមអត្ថន័យរបស់វាគឺអញ្ចឹងឯងហ្វាកូលកាម៉ាកលលអាប់ឌីសខលេនៅពេលនោះខ្ញុំនិយាយប្រៀបបានដូចជាខ្ញុំបំរើដល់សលេម្នាក់និយាយថាអញ្ចេះព្រោះហ្នឹងគឺសំដៅទៅលើនប៊ីអ៊ីសាអាឡៃហ៊ីសឡាមនប៊ីមូហាម៉ាត់យើងក៏សូត្រអាយាកូរ៉ានហ្នឹងដែរវ៉ាគុនទូអាឡៃហ៊ីមឈហីដាំម៉ាឌុំទូហ្វីហ៊ីមក្រោយកូរ៉ានដំបូងណាម៉ាគុលទូលាហ៊ុមអ៊ីឡាម៉ាអាមរតានីប៊ីហ៊ីអានីអាប៊ូឌុលឡោះរ៉ាប៊ីវ៉ារ៉ាប់គុំអានីអាប៊ូឌុលឡោះរ៉ាប៊ីវ៉ារ៉ាប់គុំវ៉ាគុនទូអាឡៃហ៊ីមឈហីដាំម៉ាឌុំទូហ្វីហ៊ីមហ្វលម៉ាតវ៉ហ្វៃតានីគុនតអន្តររ៉កីបអាឡៃហ៊ីមវ៉អន្តអាឡាគុលឈៃអ៊ីនឈហីដអាយាកូរ៉ានហ្នឹងពាក់ព័ន្ធទៅនឹងរឿងនប៊ីអ៊ីសាអាឡៃហ៊ីសឡាមថ្ងៃគីយ៉ាម៉ាត់អល់ឡោះសួរនប៊ីអ៊ីសាសួរថាឯងមានបានប្រើមនុស្សឲ្យគោរពមកចំពោះឯងនិងម្ដាយរបស់ឯងជាម្ចាស់ផ្សេងពីយើងឬផ្សេងពីអល់ឡោះឬអត្ថន័យរបស់វាកន្លែងហ្នឹងគឺអញ្ចឹងហើយអ្នកអល់ឡោះតឡោះសួរតែអញ្ចឹងនប៊ីអ៊ីសាអាឡៃហ៊ីសឡាមក៏តបទៅចំពោះអល់ឡោះតឡោះវិញថាម៉េចម៉ាកុលទូលហ៊ុមអ៊ីឡាម៉ាអមរតានីប៊ីខ្ញុំមិនបានប្រើពួកគេឲ្យពួកគេគោរពសក្ការៈនោះទេលើកលែងតែអ្វីដែលទ្រង់បានបញ្ជាខ្ញុំឲ្យខ្ញុំនិយាយបានខ្ញុំនិយាយមានថាណាប៊ីអ៊ីសាអាឡៃសឡាមប្រាប់បនុអ៊ីស្រាអែលប្រាប់អ្នកដែលតាមគាត់ជាអ៊ុម្មាត់របស់គាត់នៅពេលនោះឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះសុបហានវតាឡាមិនមែនគោរពសក្ការៈមកចំពោះគាត់ទេណាព្រោះគេគោរពគេចោលគេឆ្កាងអញ្ចឹងគេគោរពឆ្កាងអាហ្នឹងក្នុងសម័យហ្នឹងអញ្ចឹងណាប៊ីអ៊ីសាគាត់មិនបានប្រើគេឲ្យគេគោរពមកចំពោះគាត់នោះទេហើយក៏មិនបានប្រើគេឲ្យគេគោរពមកចំពោះម្ដាយរបស់គាត់នោះដែរណាប៊ីអ៊ីសាក៏សូត្រអាយាកូរ៉ានហ្នឹងណាប៊ីមូហាម៉ាត់យើងក៏សូត្រអាយាកូរ៉ានហ្នឹងដែរពេលដែលគេប្រាប់ថាសហបត្តិរបស់គាត់មួយចំនួនធ្វើប្រការដែលនាំឲ្យធ្លាក់បរតកចេញក្រៅអ៊ីស្លាមហ្នឹងណាប៊ីមូហាម៉ាត់ក៏សូត្រអាយាកូរ៉ានដែរវ៉ាគុនទូអាឡៃហ៊ីមឈហីដាំម៉ាឌុវ៉ាគុនទូអាឡៃហ៊ីមឈហីដាំម៉ាឌុមទូហ្វីហ៊ីមអលអាយារហូតដល់អាយាកូរ៉ានអល់អាស៊ីសអល់ហាគីមនៅក្នុងសូរ៉ាតុលម៉ាអ៊ីដាតទៅទៀតហ្វយូកាលូលីអិនណហុំលំយាซาลูមុរតាឌីនអាឡាអាកាប៊ីហ៊ីមមិនซูហ្វារ៉កតហុំនេះគេប្រាប់ពីហេតុផលដែលនប៊ីមូហាម៉ាត់មិនអាចជួយសាហាបត្តិរបស់គាត់បាននោះទេបើទោះបីជាគាត់ចង់ជួយយ៉ាងណាក៏ដោយនេះហេតុផលមូលហេតុហ្វយូកាលូលីគេបាននិយាយប្រាប់ខ្ញុំថាអញ្ចេះإنهم لم يزالوا مرتدين على أعقابهم ពួកគេទាំងអស់គ្នានោះស្ថិតនៅក្នុងខ្លាចជាអ្នកមរតកមុនទៅហ្វារ៉កតហុំបន្ទាប់ពីអ្នកទទួលមរណភាពទៅមានន័យថាបន្ទាប់ពីនប៊ីមូហាម៉ាត់វ៉ាហ្វាទៅមានមនុស្សមួយចំនួនដែលជាសាហាបត្តិនប៊ីធ្លាក់មរតកចេញក្រៅអ៊ីស្លាម
nu cứ đại sản che đại sản thả phụ kế môi chụp tân ngọc kia nâng cứ chỉ nhẹ để tớ mình chôn Islam thầm mày thầm mày rưu có chôn Islam mùi dạ bê khlây đó là cái mốc là vì sao lo xám từ tôi một nạp hiếp phụ kế môi chụp nuôn mình prom chênh giả cắt ớt chênh giả cắt Abu Bakr radiyallahu anhu lớn chia khalifa to vên đất nằm nơi Islam to từ tiết bọn có pra phụ kê từ ngọc kia áo chênh giả cắt bắt tay phụ kê bắt prom chênh giả cắt bồn chun một nụ áo từ đã qua áo từ nay năm phụ kế đã mấy phụ kế chênh giả cắt chưa rủ con mới em phía rủ con Islam tại phụ kế bắt prom chênh giả cắt đấy môi chung luôn thống vơ trở lập mà rốt Islam với tay môi chung luôn tối cứ mến mình prom chênh giả cắt sát thất nó không cả hào thà mùa tạt mình là thà phụ kế mình prom chênh giả cắt thì môi chung luôn tối tại môi chung luôn thống chung Islam vơ trở lập mà có căn sát Islam với ở trong Abu Bakr radiyallahu anhu còn lược tắt từ chúng bạn đó là ngay kia mà tàu nét đã thể mua tắt trên cái Islam nhé đây là bi mình toàn bàn đăng to tại sao thật buộc kết hôn chân là bi trong chuối bàn tay kế mình ăn nhát áo là bi Muhammad sallallahu alaihi wasallam chuối sahabat bỏ rồi bỏ cắt bàn tì trong sau đó mà vịnh sasna Islam cứ chia sasna mỗi đấy công tác đây là bằng phốt đây sầm khăn bằng phốt sầm rạp dưới trên Islam nè chẳng phát sinh ra bởi dương miền ông bởi cỏ miền mạ xịt miền bạc ca ạc rạp xe xe dương tàu vật xông thuộc bởi Allah subhanahu wa ta'ala hay dương sạch thất nó không sạch sạch Islam xong khăn cư nó không Islam cầm ở chênh phí Islam mà sao phát sinh bởi chênh phí Islam hay sạch nó không mùa tắt nâng ạ cứ ả mạ lý bởi ta tầng ô nâng rủ lý sạp xôn tầng ô hay sạch thất nó không nọ rơ Jahannam chỉ ảm tạ thêm miền bởi chênh tì phát sinh bởi quạt mùa tắt chênh kỳ Islam hay sạch nó không สภาพที่เนี่ยมรดกหนึ่งพวกน้องอายุกรานบานบางหางปราบอย่างหนึ่งเนี่ยถ้านักน้องนรกจะอัมตะเจ้านักน้องฮะดิษนี้บางหางถ้านบีศ็อลลัลลอฮุอะลัยฮิวะซัลลัมก็จังช่วยนูน่าเหมือนเนี่ยมันบานเตต่อแต่อัลลอฮ์ซุบฮานะฮูวะตะอาลาอิซินอัลกอดต่อแต่เนี่ยได้เตรียมก่อนช่วยนึงสำหรับแต่ตามเอาไว้โดยเฉพาะอิสลามบังกอบปราดเลย هذا وصلى الله على نبينا محمد وعلى آله وصحبه وسلم عليكم ورحمة الله وبركاته